Sebastien Haller ក្លាយជាកីឡាករ ក្នុង ប្រវត្តិសាស្ត្រ UEFA Champions League ទី 2 បន្ទាប់ពី Cristiano Ronaldo ដែលអាចរកគ្រាប់បាល់ បញ្ចូលទី រាល់ការប្រកួត ក្នុង វគ្គចែកពូល អតីតខ្សែប្រយុទ្ធរបស់ West Ham រូបនេះ បង្ហាញគុណផលដ៏ល្អ ឲ្យ Ajax ក្នុងការប្រកួតពានរង្វាន់អឺរ៉ុប រដូវកាលនេះ ដោយរកគ្រាប់បាល់ទី 10 របស់ខ្លួន ក្នុងប្រកួតចុងក្រោយ នៃវគ្គចែកពូល ដែលទទួលបានជ័យជម្នះ 4-2 លើ Sporting Lisbon ការសាងភាពលេចធ្លោរបស់ខ្សែប្រយុទ្ធជម្រើសជាតិកូឌីវ៉រនេះ បានជួយឲ្យ Ajax ធានាឡើងទៅកាន់ វគ្គ 16 ក្រុមចុងក្រោយ Champions League ដោយឈ្នះទាំង 6 ប្រកួត សម្រាប់ Haller គេជាកីឡាករទី 2 បន្ទាប់ពី Ronaldo ដែលអាចរកបានគ្រាប់បាល់រាល់ 6 ប្រកួតក្នុងវគ្គចែកពូល ដោយខ្សែប្រយុទ្ធពតិការរូបនេះ ធ្លាប់ធ្វើបានការនៅជាកីឡាករ Real Madrid ក្នុងរដូវកាល 2016-2017 អ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺ Haller រកបានគ្រាប់បាល់ក្នុង UCL ច្រើនជាងអតីតខ្សែប្រយុទ្ធ Chelsea Eden Hazard ដែលបច្ចុប្បន្នកំពុងត្រាំត្រៃនឹងរបួសនៅ Real Madrid ទោះបីនេះជារដូវកាលដំបូងរបស់ Haller ក្នុងពានរង្វាន់អឺរ៉ុបក៏ដោយ Haller រកបាន 4 គ្រាប់ក្នុងការប្រកួតបើកឆាកនៃវគ្គចែកពូល ក្នុងជ័យជំនះ 1-5 លើ Sporting Lisbon និងរកបាន 1 គ្រាប់ទៀត យកឈ្នះ Besiktas 2-0 បន្ទាប់មកគេរកបាន 2 គ្រាប់ 2 ប្រកួតទល់នឹង Borussia Dortmund ដោយក្រុមហូឡង់ឈ្នះ 4-0 និង 1-3 អតីតសមាជិករបស់ Eintracht Frankfurt ក៏រកបាន 2 គ្រាប់ផងដែរ ក្នុងជ័យជំនះ 1-2 នៅក្នុងទឹកដីរបស់ Besiktas ហើយបន្តរកបាន 1 គ្រាប់ទៀតក្នុងជ័យជំនះ 4-2 លើ Sporting កាលពីយប់មិញ